បាទសូមគោរពជំរាបសួរប្រិយមិត្តជាទីមេត្រីទីបំផុតលោកណប់បៃរិទ្ធនិងលោកនីកូច្រៀងរួមគ្នាហើយជាពិសេសពេលនៅក្បែរគ្នាបែបនេះពិតជាដូចគ្នាខ្លាំងជាការពិតណាស់ដោយតែប្រិយមិត្តបានជ្រាបរួចមកហើយពីបងប្អូនតារាល្បីទាំងពីរនេះច្បាស់ណាស់គឺតារាច្រៀងស្ទាយកូរ៉េទាំងពីរនោះគឺលោកណប់បៃរិទ្ធនិងលោកនីកូអ្នកទាំងពីរគឺជាតារាចម្រៀងនិងសម្ដែងដែលមានភាពល្បីល្បាញខ្លាំងក្នុងវិស័យសិល្បៈមិនតែប៉ុណ្ណោះពួកគាត់ម្នាក់ៗក៏មានរូបស្រស់សង្ហាដូចទៅនឹងតារាកូរ៉េផងដែរដោយឡែកបើអ្នកទាំងអស់គ្នាជាអ្នកគ្រប់គ្រងបងប្អូនទាំងពីរពិតជាមានការភ្ញាក់ផ្អើលដែលឃើញបងប្អូនទាំងពីរច្រៀងរួមគ្នាឆាកជាមួយគ្នានិងរៀបចំខ្លួននិងមុខមាត់គឺពិតជាដូចកូនភ្លោះខ្លាំងណាស់បើយើងក្រឡេកមកមើលគណនី Facebook របស់លោកណប់បៃរិទ្ធឯនេះវិញលោកបានបង្ហោះសារនិងរូបភាពជាច្រើនសន្លឹកដែលបងប្អូនប្រុសទាំងពីរបានច្រៀងរួមគ្នាជាមួយគ្នាអមនឹងពាក្យពេចន៍ថាយូយូមានពេលមកច្រៀងជុំគ្នាពីរនាក់បងប្អូនឲ្យពុកម៉ែបងប្អូនស្ដាប់បងប្អូនបង្កើតមែនតែមុខមិនដូចគ្នាប៉ុន្មានទេបើដូចគ្នាបេះប៉ិតគឺកូនភ្លោះហើយអរគុណ Nico Fans សម្រាប់រូបថតលោកបានបង្ហាញថាមុខមិនដូចគ្នាប៉ុន្តែបើក្រឡេកទៅមើលរូបភាពគឺពិតដូចជាដូចគ្នាខ្លាំងណាស់ប៉ុន្តែបើក្រឡេកទៅមើលរូបភាពគឺពិតជាដូចគ្នាខ្លាំងណាស់ហើយអ្នកគ្រប់គ្រងថែមទាំងបង្ហាញថាអ្នកទាំងពីរពិតជាដូចកូនភ្លោះខ្លាំងណាស់បាទលោកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីបាទនេះជាព័ត៌មានដែលនិយាយអំពីលោកណប់បៃរិទ្ធនិងលោកនីកូដែលជាបងប្អូនបង្កើតគឺបានច្រៀងរួមគ្នានៅលើឆាកតន្ត្រីមួយបាទព័ត៌មាននេះគឺបានបញ្ចប់ទៅហើយបាទសូមអរគុណប្រិយមិត្តទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាបាទសម្រាប់ពេលនេះដែរខ្ញុំបាទសូមអរគុណនិងសូមគោរពលា